បាទគាត់ញ៉ាំទ្រេនពីមុនមកឲ្យមិញអ៊ូគាត់ញ៉ាំហ៎បាទអត់មានលុយទេអត់មានលុយទេញ៉ាំចាឥឡូវបានទ្រេនញ៉ាំយ៉ាងសប្បាយចិត្តអត់តែបានតែ2ខ្លែមទេអត់អីទេបាទតែបានញ៉ាំហេតុអីវាអត់មានប្រាក់ទេអត់មានប្រាក់ទេតែពូចង់ញ៉ាំអត់ចង់ចង់ហ៎បាទចង់ហូបបាយចាំហូបបាយគួរតរេចាយចាំឥឡូវសុំជូនតរេនម្នាក់មកប្រអប់ជា content មួយដែលខ្ញុំតែងតែទុកទឹកភ្នែកខ្លួនឯងឲ្យបានហើយក៏ជា content មួយដែលខ្ញុំចូលចិត្តធ្វើបំផុតការចែករំលែកក្តីស្រឡាញ់បើទោះបីជាវាតិចក្តីច្រើនក្តីប៉ុន្តែវាពិតជាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយរីករាយនិងត្រេកអរខ្លាំងមែនទែនគ្រប់ពេលដែលខ្ញុំទទួលបានស្នាមញញឹមពីបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនដែលគាត់ក្រីក្រផ្ទាល់តែម្ដងថ្ងៃនេះខ្ញុំនឹងយកទរេន10ប្រអប់ដាក់ចែកជូនបងប្អូនដែលខ្វះខាតនៅខេត្តសៀមរាបហើយលោកពូដែលខ្ញុំបានជួបដំបូងគេប្រអស់គឺពិតជាធ្វើឲ្យខ្ញុំអត់ជឿខ្ញុំអត់បានដឹងថាគាត់នៅម្នាក់ឯងឬក៏គាត់កំពុងតែរងចាំគ្រួសារគាត់មកយកអញ្ចឹងឲ្យខ្ញុំជូនទរេនពូមួយបាទចាំហូបបាយបាទគួរអត់ទាន់ហូបបាយមែនបាទចេះចង់ញ៉ាំទរេនមុនឬចង់ញ៉ាំបាយមុនអត់បានញ៉ាំទរេនបាទចង់ញ៉ាំទរេនត្រីចង់ញ៉ាំសាច់ត្រីបាទគេចាលើពូនៅនេះចឹងលោកពូប្រាប់ខ្ញុំថាគាត់ចង់ហូបបាយខ្ញុំមិនដឹងថាគាត់អត់បាយតែជាមួយថ្ងៃហើយទេប៉ុន្តែគាត់ស្គមមែនតើចឹងខ្ញុំក៏បានជូនលុយគាត់តិចតួចដើម្បីឲ្យគាត់ទិញបាយជាមួយត្រីញ៉ាំបំពេញបំណងគាត់នៅពេលល្ងាចនេះផ្ទាល់តែម្ដងស្នាមញញឹមរបស់គាត់អ្នកទាំងអស់គ្នាបងប្រុសទី2ដែលខ្ញុំបានជូនទៅរ៉េនគឺជាអ្នកលក់មជូរម្នាក់ដែលខ្ញុំមានអារម្មណ៍ថាគាត់ពិតជារំភើបនឹងទទួលបានជាមួយនឹងត្រេនមួយប្រអប់ណាឥឡូវខ្ញុំជូនត្រេនបងឯងមកប្រអប់សិនមិនដែរពេលបានញ៉ាំត្រេនគេតែញឲ្យយើងអរគុណបងអរគុណច្រើនអូខេបងអរគុណមកអរគុណច្រើនបាទដូចខ្ញុំបាននិយាយប្រាប់បងប្អូនពីដើមវីដេអូចឹងកាត់ទៅនៅពេលដែលខ្ញុំធ្វើវីដេអូនេះឡើងក៏ពេលដែលខ្ញុំមើល footage ខ្ញុំបានថតពួកគាត់ឡើងវិញអរខ្ញុំសូមឲ្យតរេនពូមួយបានទេខ្ញុំទទួលបានក្តីសុខមែនទែនជាមួយនឹងស្នាមញញឹមដែលពួកគាត់ទទួលបាននៅអវ័យដែលគាត់មិនធ្លាប់ទទួលបានពីមុនមកមកជួបអំប្រុសទី5ដែលគាត់ជាសន្តិសុខនៅកន្លែងចាក់សាំងមកកន្លែងពីសួរពូសាបាយនៅពូអញ្ចឹងខ្ញុំជួបបែមពូថ្ងៃនេះមានតរេនជួបពូចាំពូធ្លាប់ញ៉ាំតរេនពីមុនមកតើត្រូវអត់ពូអត់ទេអត់ដែរបានញ៉ាំទេអត់ដែរញ៉ាំទេតែបានញ៉ាំទេហេតុអីតែអត់មានប្រាក់ទេអត់មានប្រាក់ទេតែពូចង់ញ៉ាំអត់ចង់នឹងចង់ហ៎ក៏នៅខ្ញុំមានប្រាក់បាទតែសារអញ្ចឹងលោកពូគឺអត់ខានញ៉ាំតរេនប៉ែជា4 5ឆ្នាំហើយរហូតអត់បានបាទចាឥឡូវខ្ញុំជួបលោកពូ2បាទអរគុណច្រើនអរគុណពូបាទបាទអរគុណច្រើនអំប្រុសទទួលបានទុរេនពីខ្ញុំ2ប្រអប់ដោយស្នាមញញឹមហើយខ្ញុំក៏យកទុរេន3ប្រអប់បន្ថែមទៅឲ្យបងប្អូនដែលគាត់ជាអ្នកចាក់សាំងនៅសូគីមិចផ្ទាល់តែម្ដងពេលខ្លះរបស់តិចតួចពិតជាធ្វើឲ្យមនុស្សយើងសប្បាយចិត្តធ្វើឲ្យមនុស្សយើងមានទឹកចិត្តដើម្បីដើរទៅមុខបន្តទៀតនៅក្នុងជីវិតហើយខ្ញុំពិតជាសប្បាយចិត្តហើយដែលខ្ញុំបានជាចំណែកមួយជួយទៅដល់អ្នកដែលគាត់ខ្វះខាតចង់ឲ្យទុរេនពូមួយពូអែបគៀនណោះពូអែបគៀនណោះពូគ្នាបានណែហេឡូមកមិសួរមិសួរសុខសบายហេឡូអឺចឹងខ្ញុំនៅសល់តែមកប្រអប់ទេនេះអាគាត់ញ៉ាំទ្រេនពីមុនមកឲ្យវិញអ៊ូគាត់ញ៉ាំហ៎បាទអត់មានលុយទិញញ៉ាំចាឥឡូវបានទ្រេនញ៉ាំយ៉ាងសប្បាយចិត្តអត់តែបានតែ2ខ្លែមទេតើតំបងតកូនអត់ធ្លាប់ញ៉ាំពីមុនមកទេអត់ទេខ្ញុំអត់តែទិញទេគេឲ្យបាទគាត់គេឲ្យបាទតែតា2អញ្ចឹងអត់អីណាពូណាអូខេចឹងឥឡូវខ្ញុំជួបពូវិញតាហើយ
យដឹងខ្ញុំដូចជាសល់លុយតែសម្រាប់បងទាំងអស់គ្នាហើយសង្ឃឹមថា 100,000 រៀលនេះគឺជូនឲ្យបងសុខចិត្តបាទបងសុខចិត្តអត់ទៅតាមបណ្ណាឲ្យជូនតាមទេអរគុណបងបាយធ្លាប់ធ្វើបាយតាមផ្លូវបាទអរគុណបងសុខសบายតាមផ្លូវបាយបាយបងតាំងពីខ្ញុំធ្វើវីដេអូមកវីដេអូនេះពិតជាមានគ្រប់រសជាតិហ្មងហើយខ្ញុំសូមអរគុណដល់បងប្អូនដែលគាត់មានវត្តមាននៅក្នុងវីដេអូនេះជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អជាពិសេសរកលុយឲ្យបានច្រើនបន្តផ្ដល់ស្នាមញញឹមឲ្យគ្នាទៅវិញទៅមកហើយដើរនៅក្នុងជីវិតមួយនេះបាទបាទគាត់ញ៉ាំតារ៉េនពីមុនមកឲ្យមែនអូគាត់ញ៉ាំហ៎បាទអត់មានលុយទិញញ៉ាំចាឥឡូវបានតារ៉េនញ៉ាំយ៉ាងសប្បាយចិត្តអត់តែបានតែ2ខ្លែមទេអត់អីទេបាទបានញ៉ាំហេតុអីវាអត់មានប្រាក់ទិញអត់មានប្រាក់ទិញតែពូចង់ញ៉ាំបងចង់នឹងចង់ទៅបងបាទចង់ហូបបាយចាំហូបបាយបាទគួរតែចាយចាំឥឡូវសុំជូនតារ៉េនម្នាក់មកប្រអប់ជា content មួយដែលខ្ញុំតែងតែទុកទឹកភ្នែកខ្លួនឯងអត់បានហើយក៏ជា content មួយដែលខ្ញុំចូលចិត្តធ្វើបំផុតការចែករំលែកក្តីស្រឡាញ់បើទោះបីជាវាតិចក្តីច្រើនក្តីប៉ុន្តែវាពិតជាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយរីករាយនិងត្រេកអរខ្លាំងមែនទែនគ្រប់ពេលដែលខ្ញុំទទួលបានស្នាមញញឹមពីបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនដែលគាត់ក្រីក្រផ្ទាល់តែម្ដងថ្ងៃនេះខ្ញុំនឹងយកទុរេន10ប្រអប់ដាក់ចែកជូនបងប្អូនដែលខ្វះខាតនៅខេត្តសៀមរាបហើយលោកពូដែលខ្ញុំបានជួបដំបូងគេប្រអស់គឺពិតជាធ្វើឲ្យខ្ញុំអត់ជឿខ្ញុំអត់បានដឹងថាគាត់នៅម្នាក់ឯងឬក៏គាត់កំពុងតែរងចាំគ្រួសារគាត់មកយកអញ្ចឹងហើយខ្ញុំជូនទុរេនពូមួយបាទចាំហូបបាយបាទគួរតន់ហូបបាយមែនបាទចេះចង់ញ៉ាំទុរេនមុនឬចង់ញ៉ាំបាយមុនអត់បានញ៉ាំទុរេនបាទចង់ញ៉ាំសាច់ត្រីចង់ញ៉ាំសាច់ត្រីបាទគេចាលើពូឥឡូវនេះចឹងលោកពូប្រាប់ខ្ញុំថាគាត់ចង់ហូបបាយខ្ញុំមិនដឹងថាគាត់អត់បាយតែជាមួយថ្ងៃហើយទេប៉ុន្តែគាត់ស្គមមែនតើចឹងខ្ញុំក៏បានជូនលុយគាត់តិចតួចដើម្បីឲ្យគាត់ទិញបាយជាមួយត្រីញ៉ាំបំពេញបំណងគាត់នៅពេលល្ងាចនេះផ្ទាល់តែម្ដងស្នាមញញឹមរបស់គាត់នៅទាំងអស់គ្នាបងប្រុសទី2ដែលខ្ញុំបានជូនតារ៉េនគឺជាអ្នកលក់មជូរម្នាក់ដែលខ្ញុំមានអារម្មណ៍ថាគាត់ពិតជារំភើបនឹងទទួលបានជាមួយនឹងតារ៉េនមួយប្រអប់ឥឡូវខ្ញុំជូនតារ៉េនបងឯងមកប្រអប់សិនមិនដែរពេលបានញ៉ាំតារ៉េនគេទិញឲ្យចឹងអរគុណបងអរគុណច្រើនអូខេបងអរគុណមកអរគុណច្រើនបាទដូចខ្ញុំបាននិយាយប្រាប់បងប្អូនពីដើមវីដេអូចឹងកាត់បន្តទៅនៅពេលដែលខ្ញុំធ្វើវីដេអូនេះឡើងក៏ពេលដែលខ្ញុំមើល footage ខ្ញុំបានថតពួកគាត់ឡើងវិញអរខ្ញុំសូមឲ្យតារ៉េនពូមួយបានទេខ្ញុំទទួលបានក្តីសុខមែនទែនជាមួយនឹងស្នាមញញឹមដែលពួកគាត់ទទួលបាននៅអវ័យដែលគាត់មិនធ្លាប់ទទួលបានពីមុនមកមកជួបអំប្រុសទី5ដែលគាត់ជាសន្តិសុខនៅកន្លែងចាក់សាំងមកកន្លែងពីសួរពូសាបាយដល់ពូអញ្ចឹងខ្ញុំជួបបាយពូថ្ងៃនេះមានតារ៉េនជួបពូចាំពូធ្លាប់ញ៉ាំតារ៉េនពីមុនមកតើថាអត់ពូអត់ទេតែបានញ៉ាំទីអត់ដៃញ៉ាំទេតែបានញ៉ាំទីហេតុអីតែអត់មានប្រាក់ទិញអត់មានប្រាក់ទិញតែពូចង់ញ៉ាំបងចង់នឹងចង់ហ្នឹងក៏នៅខ្ញុំមានប្រាក់បាទឡាសាអញ្ចឹងលោកពូគឺអត់ខានញ៉ាំតារ៉េនប្រហែលជា4 5ឆ្នាំហើយរហអត់បានបាទចាឥឡូវខ្ញុំជួបលោកពូ2បាទអរគុណច្រើនអរគុណពូបាទបាទអរគុណច្រើនអំប្រុសទទួលបានទុរេនពីខ្ញុំ2ប្រអប់ដោយស្នាមញញឹមហើយខ្ញុំក៏យកទុរេន3ប្រអប់បន្ថែមទៅឲ្យបងប្អូនដែលគាត់ជាអ្នកចាក់សាំងនៅសូកេមិចផ្ទាល់តែម្ដងពេលខ្លះរបស់តិចតួចពិតជាធ្វើឲ្យមនុស្សយើងសប្បាយចិត្តធ្វើឲ្យមនុស្សយើងមានទឹកចិត្តដើម្បីដើរទៅមុខបន្តទៀតនៅក្នុងជីវិតហើយខ្ញុំពិតជាសប្បាយចិត្តដែលខ្ញុំបានជាចំណែកមួយជួយទៅដល់អ្នកដែលគាត់ខ្វះខាតចង់ឲ្យទុរេនពូមួយពូអែបគៀនណាពូអែបគៀនណាពូគ្នាបានអ្នកហេឡូបងមិសួរមិសួរសុខសบายហេឡូអឺ
ចឹងខ្ញុំនៅសល់តែមកប្រអប់ទេនេះអាគាត់ញ៉ាំតរ៉េនពីមុនមកហើយវិញអូគាត់ញ៉ាំហ៎បាទអត់មានលុយអត់មានលុយទៅញ៉ាំចាឥឡូវបានតរ៉េនញ៉ាំយើងសប្បាយចិត្តអត់តែបានតែ2ខ្លែមទេតំបងតង្កូនអត់ស្គាល់ញ៉ាំពីមុនមកទេអត់ទេខ្ញុំអត់ដែរទិញទេពីដល់បាទមកគេឲ្យបាទតែតពីយ៉ាងអត់អីណាពូណាអូខេចឹងឥឡូវខ្ញុំជួបពូមីងតាហើយចឹងខ្ញុំដូចជាសល់លុយតែសម្រាប់បងទាំងអស់គ្នាហើយសង្ឃឹមថា 100,000 រៀលនេះគឺជូនឲ្យបងសុខចិត្តបាទបងសុខភាពអត់ទៅតាមណាអរគុណបងបាយខ្លំធ្វើបាយតាមផ្លូវបាទអរគុណបងសុខសប្បាយតាមផ្លូវបាយបាយបងតាំងពីខ្ញុំធ្វើវីដេអូមកវីដេអូនេះពិតជាមានគ្រប់រសជាតិហ្មងហើយខ្ញុំសូមអរគុណដល់បងប្អូនដែលគាត់មានវត្តមាននៅក្នុងវីដេអូនេះជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អជាពិសេសរកលុយឲ្យបានច្រើនបន្តផ្ដល់ស្នាមញញឹមឲ្យគ្នាទៅវិញទៅមកហើយដើរនៅក្នុងជីវិតមួយនេះ